ជាវិស្វករវិទ្យាសាស្ត្រឆ្នាំក្រោយចង់ក្លាយជាអ្វី 5ឆ្នាំក្រោយចង់ក្លាយជាដុកទ័រវិអឺនៅរៀនដុកទ័រវេជ្ជកាត់ឡើយណា អញ្ចឹងចង់ក្លាយជាអ្វីចា ចង់ក្លាយជាដុកទ័រវះកាត់មក 5ឆ្នាំក្រោយចង់ក្លាយជាអ្វី 5ឆ្នាំក្រោយចង់អត់ដឹងចង់ជាអីប្រកបទេប៉ុន្តែសង្ឃឹមថាមានផ្ទះតូចមួយមានរបស់មានទៅមានគ្រួសារអីធម្មតាចង់មានពេលដែលចង់នៅរបៀបនៅគៀនក្នុងគៀនដីបែបស្ងប់ស្ងាត់ណាអត់ចិត្តញ៉ៃញ៉ៃទេចង់បានបែប អូ5ឆ្នាំក្រោយចង់ក្លាយជាអ្វី ចង់ខ្លាចជាគ្រូពេទ្យម្នាក់ ឆ្នាំក្រោយចង់ក្លាយជាអ្វី ចង់ខ្លាចជាគ្រូពេទ្យម្នាក់ បើឆ្នាំក្រោយចង់ក្លាយជាអ្វី แปดแปดแปด ក្រោយចង់ក្លាយជាអ្វី5ឆ្នាំក្រោយចង់ក្លាយជាអ្វី ខ្ញុំចង់ខ្លាចជាគ្រូបង្រៀន ជាអ្វីក្រោយចង់ក្លាយជាអី បងចង្កុក ចង់ក្លាយជាអី 5ឆ្នាំក្រោយខ្លាចខ្លាចជាមហាសេដ្ឋីខាងនេះខាងទទួលយកខាងស្រីបានអត់តែខាងប្រុសស្រីថាទទួលយកបានហើយខាងស្រីបើស្រីថាទទួលយកបានដូចគ្នា